ក្នុងចំណោមសត្វទាំងអស់ជ្រូកគឺជាសត្វដែលស្រួលឲ្យស៊ីជាងគេបងប្អូនប៉ុន្តែអាហ្នឹងខ្ញុំសំដៅទៅលើជ្រូកកណ្ដុរកាត់ព្រៃឬក៏ជ្រូកព្រៃទេបងប្អូនបើជ្រូកដទៃប្រហែលជាមិនស្រួលដល់ថ្នាក់ហ្នឹងទេដូចបងប្អូនឃើញអញ្ចឹងការឲ្យចំណីរបស់ខ្ញុំគឺមិនទៀងទាត់មិនដល់ទេហើយក៏គ្មានប្រូតេអ៊ីនគ្មានអីណាឲ្យវាច្រើនដែរប៉ុន្តែជ្រូកនៅតែធាត់ល្អវាមិនធាត់ខ្លាំងដូចជាជ្រូកដែលគេចិញ្ចឹមក្នុងកសិដ្ឋានទេប៉ុន្តែគ្រាន់តែថា មើលទៅរូបរាងរបស់វាក៏សមរម្យដែរបងប្អូនហើយជាក់ស្ដែងរាល់ថ្ងៃគឺខ្ញុំឲ្យស៊ីតែមួយថ្ងៃម្ដងទេឥឡូវប្រសាក្តៅកិច្ចមកមលុបបន្តិចបងប្អូនចឹងមួយថ្ងៃខ្ញុំឲ្យស៊ីម្ដងទេចំណីដែលខ្ញុំលាយដូចពពួកកតក់អឺបាយលាយជាមួយនឹងចំណីគុណមន់អីខ្លះហើយហាន់ដើមចេកហាន់អេស៊ីហ្នឹងគឺមួយថ្ងៃខ្ញុំឲ្យស៊ីម្ដងពេលព្រឹកប៉ុន្តែពេលល្ងាចឡើងគឺពេលថ្ងៃហ្នឹងគឺ គឺច្រើនឲ្យស៊ីស្មៅស៊ីអីយ៉ាងនេះឯងកាប់ស្មៅកាប់អីដាក់ឲ្យស៊ីទៅប៉ុន្តែដូចបងប្អូនឃើញអញ្ចឹងគឺវានៅតែធាត់វានៅតែធំហើយការស៊ីរបស់វាស៊ីអីក៏បានដែរពួកនេះមួយទៀតបងប្អូនបើសិនជាយើងប្រឡែងឲ្យវាស៊ីនៅក្នុងចំការយើងមានដីយើងពាត់ឲ្យវាស៊ីអឺស្មៅអីនៅក្នុងចំការហ្នឹងគឺល្អមែនទែន ខ្ញុំឥឡូវហ្នឹងអត់តន់ធ្វើអញ្ចឹងទេដោយសារតែដោយបងប្អូនឃើញអញ្ចឹងនោះកូនឈើរបស់ខ្ញុំកូនអឺដូងហើយនឹងកូននេះខ្ញុំអត់សូវល្អទេដោយសារពេលដែលដាក់ពួកវាទៅវាវាឈ្មោះវាឈ្មោលពេញហ្នឹងណាអញ្ចឹងអត់តន់ហ៊ានប៉ត់លបងឲ្យវាដើរលុកលុយពេញហ្នឹងទេដោយបងប្អូនឃើញអញ្ចឹងកន្លែងវានៅគឺវាស៊ីខ្ទេចគ្មានសល់អីទេនៅសល់តែដើមស្មៅស្អីគេនោះអត់ខ្ញុំបើតើអ្នកស្រែនេះចការមានបើតើស្គាល់ទេ អាផ្កាវាកញ្ជុំកញ្ជុំគេហៅត្បាល់កិនណាចឹងខ្ញុំអត់ស្គាល់អាផ្កាអាស្មៅនេះទេឃើញអាស្មៅនេះសល់ប៉ុន្តែបើប្រភេទស្មៅផ្សេងផ្សេងគឺវាស៊ីខ្ទេចគ្មានសល់ទេបងប្អូនដូចបងប្អូនឃើញចឹងនេះគឺស្មៅដែលខ្ញុំប្រមូលចេញពីគល់ដូងគល់អីរបស់ខ្ញុំមកកាប់ពីគល់ដូងគល់អីស្លាស់សម្អាតគល់ដូងយើងហើយយើងប្រមូលមកដាក់ឲ្យស៊ីទៅកាលពីមុនពេលដែលមិនទាន់មានជ្រូក ពេលដែលសម្អាតស្មៅក្រោមគល់ដូងក្រោមគល់អីចឹងខ្ញុំត្រូវដុតចោលហើយត្រូវរកកន្លែងដុតរួយកន្លែងពិបាកគោក៏វាស៊ីដែរប៉ុន្តែគាត់ថាគោខ្ញុំដាក់នៅឆ្ងាយពីកន្លែងនេះអញ្ចឹងខ្ជិលជូនយកទៅឲ្យស៊ីអញ្ចឹងជ្រូកវាស្រួលជាងដោយសារជ្រូកនៅកន្លែងនេះស្រាប់អញ្ចឹងកាប់មកប្រមូលបោះប្រមូលបោះហើយទៅមុខបើសិនជាអាចទៅរួចខ្ញុំនឹងព្យាយាមពាត់លួសស្នាញ់អញ្ចឹងបងប្អូនលួសស្នាញ់អញ្ចឹងឲ្យយើងពាត់កន្លែងឲ្យធំតិចមក អឺហើយយើងឲ្យវានេះហ៎បងប្អូនឲ្យវាចេញទៅក្រៅស៊ីអីតាមចិត្តរបស់វាអញ្ចឹងប្រហែលជាអាចថាយើងកាន់តែស្រួលហើយចំណាយពេលតិចជាមួយវាមេនេះប្រហែលជាផើមហ៎បងប្អូនមើលឡើងដោះហើយឡើងដោះហើយនិយាយពី slot ពេលបានយើងអែលអីចឹងអូគេដូចមានក្តីសុខគេ អែនខ្នង តែពួកវាស្រួលឲ្យតែយើងសัตว์ទាំងអស់ឲ្យតែយើងចិញ្ចឹមមកពីតូចពីតូចពីច្រើនគឺវាស្និទ្ធស្នាលមួយយើងហើយបើដូចខ្ញុំអឺទាំងគោទាំងអីក៏ដោយគឺវាស្រាច្រើនតែស្និទ្ធស្នាលមួយខ្ញុំដោយសារខ្ញុំចូលចិត្តលេងមួយវាចូលចិត្តចំណាយពេលមួយវាហើយនៅកន្លែងពួកវាចឹងទៅខ្ញុំក៏មិនដែលវាយតបអីដែរឃើញខ្លះចូលទៅដល់កន្លែងគោអីចឹងវាយតបគោឲ្យពេញហ្នឹងទៅធ្វើឲ្យគោវាផ្អើលវាអីចឹងទៅឬក៏ សត្វអីក៏ដោយបងប្អូនតែយើងវាដំច្រំធាក់វាវាចាំមុខហ្នឹងគុំថាសត្វល្ងងអត់អត់ចាំសត្វវាចាំសត្វវាមានសភាវគតិដែរតើបងប្អូនសភាវគតិបានន័យថាវាចាំនៅអ្វីដែលវាធ្លាប់ជួបគ្រាន់តែថាវាអាចវិវត្តឲ្យដូចយើងឯងយើងយើងមានសភាវគតិផងយើងមានអាវិចារណញ្ញាណផងយើងចេះគិតគូរពិចារណាអញ្ចឹងបើឧទាហរណ៍ថាយើងមានរឿងអីយើងចាំហើយ យើងចេះវិភាគបែងចែកពុំមាននឹងយើងមានវិចារណញ្ញាណតែបើសត្វវាមានតែសភាវគតិឯងអញ្ចឹងវាចាំវាចាំថាអ្នកណាធ្លាប់វាយវាអ្នកណាធ្លាប់ធ្វើបាបវាវាចាំមុខហ្នឹងបងប្អូនកុំគិតថាអូសត្វល្ងងអត់ចាំអត់ទេសត្វចាំដូចគ្នាចាំរហូតដល់ថ្ងៃវាងាប់វាក្រថាវាមិនអាចយកអាពុំមានហ្នឹងទៅប្រាប់កូនចៅបន្តចំនួនក្រោយអីថាអូវាត្រូវអញ្ចេះអញ្ចេះអត់ទេមនុស្សក៏ដូចគ្នាដែរបងប្អូន មនុស្សដោយសារយើងមានភាសានិយាយឯងបើយើងអាចប្រាប់បានប៉ុន្តែអាការប្រាប់ព័ត៌មានហ្នឹងវាពេលដែលយើងប្រាប់ព័ត៌មានពីមួយទៅមួយវាតែងតែខុសវាតែងតែបំភ្លឺ មនុស្សនិយាយតែងតែវាមិនដូចការពិតទាំងស្រុងទេវាមានពាក្យបំភ្លើសវាមានពាក្យបំប៉ោងអីចឹងទៅអញ្ចឹងបានជាមនុស្សបង្កើតទៅជាអក្សរសំណេរមួយទៀតហើយសំណេរហើយនៅតែមានការសរសេរបំភ្លើសទៀត អញ្ចឹងវារៀងពិបាកដែរតែប៉ុន្តែវីដេអូនេះនិយាយពីរឿងជ្រូកទៅបងប្អូនមិនបន្តទៅជាធ្លាយទៅសុភាពគតិអីណាតែវីដេអូនេះប៉ុណ្្នឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ។